បលឹមទៅណាបានជាគាត់ធ្វើជាមិនស្គាល់ខ្ញុំនេះបងប្រុសសិញកាត់អីទៅមិនបានជាគាត់និយាយស្ដីមិនដូចមុនអញ្ចឹងនាងម្ចាស់ខ្ញុំមានអារម្មណ៍ថាលោកប្រុសសិញពេលនេះដូចជាមិនដូចការដែលជួបពីដំបូងសោះខ្ញុំក៏គិតអញ្ចឹងដែរបងប្រុសសិញជ្រុលជាខ្ញុំលួចបងប្រុសមកទៅហើយតើបងប្រុសសិញអាចចេញទៅលេងនៅខាងក្រៅជាមួយខ្ញុំបានទេព្រោះការជួបគ្នាលើកមុនបងប្រុសសិញសន្យាថានឹងលួចបងប្រុសនាំខ្ញុំដើរលេងនោះអីតើបងប្រុសសិញភ្លេចដែរមែនទេសុំទោសផងអ្នកនាងមានស៊ីខ្ញុំមិនចូលចិត្តការដើរលេងខាងក្រៅទេហើយខ្ញុំក៏មិនបាននិយាយបែបនេះដែរក្រៅពីហូឡុងខ្ញុំមិនដែលស្និទ្ធស្នាលជាមួយនឹងអ្នកណាផ្សេងទេអ្នកនាងប្រហែលជាយល់ច្រឡំហើយខ្ញុំមិនដែលបានជួបអ្នកនាងឬក៏និយាយពីរឿងអត់ទៅនេះទេនេះគឺជាលើកទី1ហើយដែលខ្ញុំបានជួបអ្នកនាងបើអ្នកនាងមកនិយាយតែប៉ុណ្្នឹងទេអញ្ចឹងសូមត្រឡប់ទៅវិញទៅព្រោះពេលនេះខ្ញុំចង់នៅម្នាក់ឯងចាចឹងខ្ញុំទៅវិញសិនហ្នឹងបងប្រុសសិញសម្រាប់បានជួបគ្នាពេលក្រោយនេះម៉ែដល់ថាតើមើលបងប្រុសសិញដែលខ្ញុំជួបកាលពីមុននិងឥឡូវគឺខុសគ្នាឆ្ងាយណាស់ទាំងការនិយាយស្ដីនិងទឹកមុខយេទីបំផុតខ្ញុំអាចមើលថ្ងៃលេងម្នាក់ឯងបានហើយមិនដឹងជាសាច់ការខ្មោចយកស្អីទេមកជួបគ្រូសាវាសោះហ្នឹងក៏យកឯងមកដែរអាប៉ិតហ្នឹងយូរទៅឈួតទៅមិនស្អីគេនឹងមកទឹកអត់ទេនេះមានមនុស្សចង់មកទឹកមែនហ៎អេណែចប់សិនណែមានអូនក្បាលលោទឹកណែមីអូននេះមានរឿងអីនឹងបាត់ដល់ថ្នាក់ចង់លោទៅសម្រាប់ខ្លួនចឹងហ៎មានរឿងអីក៏និយាយសិនទៅកុំអាចចាំមកមើលហត់ហ៎អីគេតាមពិតទៅខ្ញុំមិនបានចង់សម្រាប់ខ្លួនអីទេរឿងគឺវាបាក់ហ្នឹងឯងចឹងចោះហើយដឹងចឹងមកទេស្មានតែចង់សម្រាប់ខ្លួនតាមិនមែនចឹងទេបងប្រុសនិយាយអញ្ចឹងបងឈ្មោះអីដែរហើយមកពីណាដែរទៅខ្ញុំដូចជាមិនដែលឃើញមុខនៅទីនេះសោះបងជាអ្នកចំណូលថ្មីមែនទេប្រហែលដល់ពួកខ្ញុំក៏មិនដែលឃើញអ្នកនាងវាមិនចម្លែកទេដែលអ្នកនាងមិនដែលឃើញមុខខ្ញុំបងប្រុសដូចជាកំ pl ដែរនិយាយអញ្ចឹងបងឈ្មោះអីដែរទៅខ្ញុំសុំស្គាល់ផងបានអត់ឈ្មោះក្នុងពិភពលោកនេះឈ្មោះសិញហើយឈ្មោះនៅពិភពលោកខ្ញុំឈ្មោះជីឡានហេបងនិយាយនឹងចង់បានន័យថាម៉េចទៅបាត់ឡើងពីព្រឹកធំហើយតាមពិតមកសំងំនៅទីនេះទេពួកឯងមិនបាច់តាមយូរទៅទេមើលទៅអ្នកទាំងពីរដូចជាជជែកគ្នាសប្បាយដល់ហើយគាត់ទៅលឺសំឡេងដឹកដល់គ្រឿងក្នុងមកហើយបើដឹងតែគេកំពុងសប្បាយលោកឯងដើរមករងងាប់ស្អីហ៎វដើរបាក់ស្ពីនធ្លាក់ងាប់ទៅគិតមិនខ្ញុំមានពីបារម្ភពីលោកជួនខ្ញុំឈរនិយាយខ្ញុំសុកកពើហក់មកខាងស៊ីងាប់បាត់ទៅគិតមិនហេបងប្រុសធំស្អីគេនេះអ្នកទាំងពីរស្គាល់គ្នាបាត់ជាស្មានម្ដងពិតមែនថាប្អូនស្រីដ៏គួរស្រឡាញ់របស់យើងបាត់ពីផ្ទះមួយព្រឹកធំតាមពិតមកសំងំលួចចាក់យើងពីក្រៅខ្នងចឹងសោះណែអាលោកទៅវល់តុងចឹកមកតែខ្ញុំមិនដឹងថាពីសម្ដីរបស់អញនិយាយចង់សម្ដីទៅលើអីខ្ញុំនិងប្អូនរបស់លោកបានញ៉ាយគ្នាទៅកុំចេះតែនិយាយពេកទឹកជុំទ្រាំមកមកខែលោកអញធ្លាក់ទឹកទៅបងថ្លៃពិតជាគួរស្រឡាញ់ខ្លាំងណាស់ខ្ញុំតែជួបគាត់ដំបូងទេតែមានអារម្មណ៍ថាជួយគាត់បាត់ទៅហើយបងប្រុសធំតើបងអាចនាំមកថ្លៃមកលេងទីនេះងាប់បានទេហេតុអីគឺថាណែអាលោកទៅវល់លោកអញនិយាយជាមួយប្អូនស្រួលទៅពីថៃហ៎នាងមិនស្អីហ៎នាងមិនចាំបាច់បារម្ភទេខ្ញុំច្បាស់ជាមួយទីនេះម្ដងទៀតជាមិនខានទេព្រោះនាងគួរឲ្យស្រឡាញ់ខ្លាំងណាស់បើមិនបានជួបម្ដងទៀតទេខ្ញុំច្បាស់ស្ដាយក្រៅមិនខានទេអ្នកនាងកុំទៅស្ដាប់សម្ដីបងប្រុសអ្នកនាងអីគេមិនមែនជាអ្នកសម្រេចតែខ្ញុំថាចង់មកគឺមកអីគ្មានអីអញមកទេហើយបើសិនមានគេជាឧបសគ្គនោះនាងកុំបារម្ភអីដាក់តែស្នាមកដោឲ្យគេផឹកនឹងត្រង់ជើងបាត់ទៅហើយស្អីគេទៅផ្ទះវិញអត់បើលោកមិនទៅទេនៅនឹងចឹងមិនមែនចឹងទេស
នេះមិននឹកស្មានសោះថាមនុស្សដែលខ្ញុំរត់គេចមិនចង់ជួបបែរជាគួរស្រឡាញ់យ៉ាងនេះខ្ញុំពិតជាស្ដាយក្រោយណាស់ដែលមិនបានទៅជួបគាត់ហេតែយ៉ាងណាពួកយើងច្បាស់តែជួបគ្នាមិនសាទៀនខានទេបងរស់ស៊ីហ៎កុំភ្លេចជួបគ្នានៅថ្ងៃក្រោយទៀតណាយ៉ាងការនិយាយស្ដីនិងទឹកមុខគឺមិនដូចគ្នាសោះឡើយហើយថែមទាំងមិនគួរឲ្យស្រឡាញ់ដូចជាលើកមុនទេបងប្រុសស៊ីងតែពីមុនគាត់ប្រៀបដូចជាពន្លឺព្រះអាទិត្យចឹងតែចំណែកបងប្រុសស៊ីងពេលនេះវិញគឺងងឹតដូចជាបាត់សមុទ្រចឹងខ្ញុំមានអារម្មណ៍ថាគឺវាចម្លែកខ្លាំងណាស់ហាក់ដូចជាមនុស្សពីរផ្សេងគ្នាអញ្ចឹងអាចទេដែលថាមកពីបងប្រុសខ្ញុំដាក់កំហិតបងប្រុសស៊ីងពេកបើបែបហ្នឹងមែនខ្ញុំនឹងទៅជំរាបបញ្ជាជាមួយនឹងបងខ្ញុំជាមិនខានទេក៏ប៉ុន្តែខ្ញុំមើលទៅបងប្រុសស៊ីងដែលខ្ញុំជួបកាលពីមុនដូចជាបងប្រុសខ្ញុំមិនអាចបង្ក្រាបគាត់បានទេប៉ុន្តែឥឡូវនេះគឺខុសគ្នាដាច់តែម្ដងប្រហែលមកពីបងប្រុសខ្ញុំហើយហ៊ានធ្វើបានមនុស្សដែលខ្ញុំរួចស្រឡាញ់ផងអីតោះម៉ែដោះយើងទៅជំរាបបញ្ជាជាមួយបងប្រុសឥឡូវនេះមានស៊ីឥឡូវឯងដូចជាថ្លើមធំដល់ហើយឯងថាឯងជាប្អូនរបស់យើងចង់ចេញចូលផ្ទះនេះតាមអំពើចិត្តរបស់ឯងមែនទេឯងលេងទុកយើងជាបងប្រុសក្នុងកៅភ្នែកហើយអ្នកណាចង់មកផ្ទះបងបើមិនដោយសារបងប្រុសស៊ីងនៅទីនេះទេគិតថាខ្ញុំនឹងមកអីខ្ញុំមិនចង់ឃើញមុខបងទេមនុស្សអីឈាមត្រជាក់យ៉ាងហ្នឹងក៏ប៉ុន្តែបងប្រុសនេះតើបងធ្វើអីបងប្រុសស៊ីងទៅមិនបានជាពេលនេះគាត់ដូចជាមិនដូចពីមុនចឹងគាត់ផ្លាស់ប្ដូរចរិតនេះបងមិនបានសង្កេតមើលទេគាត់មិនដូចពីមុនទេអាចមកវិបងដាក់កំហិតគាត់មែនទេបងធ្វើបាបគាត់មែនទេហ៎បើបងមិនស្រឡាញ់គាត់ទេបងគួរតែដោះលែងគាត់ទេមានមនុស្សច្រើនណាស់ដែលចង់បានគាត់មិនមែនតែបងឯណារួមទាំងឯងផងត្រូវទេបានហើយមីនស៊ីបងមិនបានធ្វើអ្វីគេទេបងក៏បានឲ្យគេទូទីមើលពីរឿងនេះដែរបងប្រុសស៊ីងដ៏គួរឲ្យស្រឡាញ់តែឯងបានជួបពីលើកមុននោះមិនមែនជាស៊ីងនេះពេលឥឡូវនេះទេគេគឺជាវិញ្ញាណរបស់មនុស្សម្នាក់ដែលមកពីភពផ្សេងដែលមិនមាននៅលើโลกរបស់យើងនេះទោះបីតែគ្រូដែលល្បីនៅទីនេះក៏មិនអាចទូទីបានដែរថាគេគឺជាអ្នកណាហើយមកពីណាសុកគេក៏ចូលមកគ្រប់គ្រងរឿងការរបស់ស៊ីងបន្តពីមុនដែលឯងជួបនេះគឺមិនមែនជាស៊ីងពិតប្រាកដទេឥឡូវនេះទើបជាស៊ីងពិតប្រាកដអាពុទ្ធហាអ្វីទៅមិនគួរជឿសោះឡើយតែខ្ញុំពិតជាចូលចិត្តបងប្រុសស៊ីងកាលពីមុនខ្លាំងណាស់បើឲ្យរើសនោះខ្ញុំច្បាស់ជាយកបងប្រុសស៊ីងពីមុនហើយចុះតើពេលនេះគាត់មិននៅទៀតទេមែនទេបងប្រុសស៊ីងឥឡូវគឺពិតជាត្រជាក់ខ្លាំងណាស់ខ្ញុំមានអារម្មណ៍ថាបានហើយមីនស៊ីត្រឡប់ទៅវិមានវិញទៅនេះមិនមែនជារឿងដែលឯងត្រូវគិតទេហើយពេលនេះស៊ីងពិតប្រាកដក៏ត្រឡប់មកវិញដែរគ្មានអ្វីដែលត្រូវគិតគូរទៀតទេឯងឆាប់ត្រឡប់ទៅវិញទៅបងតាមមកដោះយើងទៅវិញ